បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺលោកគ្រូសូមចេញមេរៀនថ្មីមួយទៀតបាទអំពី grammar be ហើយនឹង do ណាបាទអ្នកទាំងអស់គ្នា be or do បាទអញ្ចឹងតើលក្ខណៈ be ហើយនឹង do តើយើងការប្រើប្រាស់ប្រយោគបែបណាសូមបងប្អូនទាំងអស់គ្នាតាមដានដូចតទៅ be or do បាទអញ្ចឹងបងប្អូនទាំងអស់គ្នា be បាទយើងប្រើជាទម្រង់ present simple ធម្មតាពេលនេះគឺយើងប្រើ be ស្មើនឹង am is are ហើយ do ស្មើនឹង do ឬក៏ does បាទអញ្ចឹងសូមមើលលេខ A ទាំងគ្នា look and complete in the gap បាទបានន័យថាយើងសូមមើលហើយបំពេញចន្លោះនេះណាទាំងគ្នាបាទតើយើងគូបំពេញពាក្យមួយណាបំពេញពាក្យ am is are ឬក៏ do ឬក៏ does បាទអញ្ចឹងអាយយើងមើលកន្លែងនេះមួយបាទអញ្ចឹងអាយ a student អញ្ចឹងកន្លែងនេះnumber 1នេះលោកគ្រូដឹងថាបងប្អូនចេះហើយប៉ុន្តែបងប្អូនទៅយល់ណាគ្នាតើពេលណាយើងបំពេញ I ពេលណាយើងបំពេញ am is ឬក៏ are តើឥឡូវសាកបងប្អូន complete ទាំងអស់គ្នា which word that you choose okay am ណា I am a student បាទអញ្ចឹង student ស្មើនឹងយើងប្រើជាមួយនឹងI យើងប្រើជាមួយ I am បាទ am នឹងបញ្ជាក់ថា I am a student ណាបាទអញ្ចឹង I am a student ហ្នឹងបាទអញ្ចឹងយើងមើលពាក្យ student គឺជានាមណាអញ្ចឹងកន្លែង student នេះគឺជានាមយើងដាក់កន្លែងនេះ I am អូខេតើមើល number 2 she happy today អូខេអញ្ចឹងយើងដាក់ she is happy today នាងគឺសប្បាយណាស់នៅថ្ងៃនេះបាទអញ្ចឹងយើងមើលពាក្យ is បាទ is គឺយើងប្រើជាមួយនឹងពាក្យ happy យើងប្រើពាក្យthe ណាដោយសារអីបាទយើងមើលអូខេដោយសារពាក្យ happy នេះគឺវាជាពាក្យគុណនាមអញ្ចឹងកន្លែងនេះគឺជាពាក្យគុណនាមកន្លែងនេះយើងអាចដាក់ is បានយើងអាចដាក់ are ហើយយើងអាចដាក់ជាមួយនឹង the បានណាអ្នកនរគ្នាដោយសារកន្លែងនេះជាពាក្យគុណនាមតែបើសិនកន្លែងនេះគឺជាកិច្ចសព្ទកន្លែងនេះអាចដាក់ the បានណាបាទប៉ុន្តែប្រយោគនេះអត់ត្រូវដាក់ the ទេត្រូវតែដាក់ is she is happy today នាងគឺសប្បាយណាស់ថ្ងៃនេះបាទសូមមើល number 3 អូខេ they យើងប្រើជាមួយ they are my friends បាទអញ្ចឹង friend នេះគឺជាមិត្តភ័ក្តិមិត្តភ័ក្តិច្រើនយើងដាក់ are មកបាទ they យើងប្រើជាមួយ they are ដែរអូខេបាទអញ្ចឹង are ហ្នឹងយើងដើរទៅលើពួកគេហើយពួកគេហ្នឹងគឺទៅលើមិត្តភ័ក្តិនេះណាអូខេអញ្ចឹង number 4 he is a teacher គាត់គឺជាគ្រូបង្រៀនម្នាក់បាទដាក់ he is មកអូខេ number 5 okay we are in the classroom ពួកយើងនៅក្នុងថ្នាក់រៀនបាទអញ្ចឹងយើងមើលកន្លែងកំណត់សម្គាល់បាទនេះកន្លែងនេះបាទអញ្ចឹង rule របស់វាគឺក្បួនរបស់គេគឺយើងប្រើជាមួយនឹង I am បាទនេះគឺទម្រង់ខ្លី am ទម្រង់វែងបាទ am I am នេះណាបាទអញ្ចឹង am I am ទម្រង់ is គឺ is បែបនេះ is apostrophe s ហើយនឹង is សពេញណាអញ្ចឹងhe is she is it is you we they យើងប្រើជាមួយនឹង are បាទ you are we are they are ណាបាទអញ្ចឹងនេះគឺការប្រើប្រាស់ទម្រង់កាត់ហើយនិងទម្រង់វែងអ្នកនរគ្នាបាទសូមមើលបន្តទៀតអូខេ be or do តណាបាទនេះគឺចំណងជើងមកវាតណាអានេះគឺយើងបន្តទៀត look and complete in the game បាទមើលឲ្យបំពេញបាទអញ្ចឹងចូលដល់ number 6បាទ number 6 I my homework every day អញ្ចឹងយើងដាក់អីកន្លែងហ្នឹង everyone កន្លែងយើងដាក់ I is ឬក៏ I មើល check the answer all together អូខេអញ្ចឹងកន្លែងនេះយើងឃើញពាក្យ homework គឺយើងអាចដាក់ I is my homework ទៅយើងដាក់ I do ណា I do my homework every day ខ្ញុំធ្វើលំហាត់របស់ខ្ញុំជារៀងរាល់ថ្ងៃជាមើល number 7យើងដាក់ she is ឬក៏ she អីណាយើងមើលឡើងហ្នឹងបាទចេញ check the answer អូខេ she does her homework at night នាងធ្វើកិច្ចការផ្ទះរបស់នាងនៅពេលយប់នេះណា
ណាគាត់ធ្វើនៅពេលយប់គាត់នេះគាត់មានលេងកុំព្យូទ័រគាត់ពេញលំហាត់ធ្វើ homework របស់គាត់អូខេរូបនេះគឺនេះសញ្ញាធ្វើការជាមួយគ្នាឬលេងជាមួយគ្នាណាអូខេអញ្ចឹង they do their work together they do their work together ពួកគេធ្វើការងារជាមួយគ្នានេះធ្វើការងារនេះតំណាងឲ្យធ្វើការងាររូបនេះអ្នកនរគ្នាអូខេធ្វើជាក្រុមអញ្ចឹងទៅគេ number 9បាទ my parents kind អញ្ចឹងឡើយយើងដាក់អីឡើយនឹង everyone my parents អីឬក៏ do ឬក៏ does ឬក៏ are អូខេ my parents are kind ឪពុកម្ដាយរបស់ខ្ញុំគឺចិត្តល្អណាស់អូខេ number 10 you are a good child អ្នកឯងគឺជាសិស្សល្អម្នាក់អ្នកឯងគឺជាសិស្សល្អម្នាក់អ្នកនរគ្នាបាទងាយស្រួលបាទការបង្កើតប្រយោគនឹង be ឬក៏ do នឹងឲ្យតែយើងចាំរបៀបរបបដែលយើងធ្វើតាមរូបមន្តដែលជឿឲ្យហ្នឹងគឺងាយស្រួលបាទដល់ពេលបងអូនប្រឡងក៏អត់មានពិបាកដែរយើងគិតមើលតាមរូបមន្តដែលជឿខែបឲ្យហ្នឹងតាមមេរៀនដែលជឿខែបឲ្យទៅបាទតបន្តទៀតមួយខាត់ពេលបាទ be or do ដដែលបាទចឹងក្នុងនេះដល់ទី15ណាទី11បាទ it very hot today ចឹងយើងដាក់ជាកន្លែងហ្នឹងបាទយើងមើលអូខេ it is very hot today វាគឺក្តៅណាស់ថ្ងៃនេះបាទខ្ញុំមិនដាក់មកថ្វាល the boys in the playground បាទ the boy in the playground អូខេ the boy are in the playground ក្មេងៗគឺនៅកន្លែងលេងokay 13 I do my work carefully បាទខ្ញុំធ្វើការងាររបស់ខ្ញុំដោយប្រយ័ត្នប្រយែង number 14 she does the dishes after dinner she does the dishes after dinner បាទអញ្ចឹងកន្លែងនេះយើងដាក់ពាក្យ does អ្នកនរគ្នាកន្លែងនេះស្មើនឹងពាក្យ was ណាបាទតែក្នុងនេះគេប្រើពាក្យ was ទេយើងប្រើពាក្យ does អញ្ចឹងនាងលាងចានបន្ទាប់ពីញ៉ាំអាហារពេលល្ងាចរួចនេះក៏គឺគាត់លាងចានណាបាទ number 15 we our lessons in class អញ្ចឹង answer can we do our lessons in the class we do our lesson in class ពួកយើងធ្វើមេរៀនបាទនៅក្នុងថ្នាក់រៀនបាទធ្វើមេរៀនបានន័យថាយើងធ្វើមេរៀនស្អីដែលដែលយើងត្រូវធ្វើណាដូចជាបំពេញស្អីស្អីគូស្អីស្អីអញ្ចឹងទៅហៅថាធ្វើមេរៀនបាទឬក៏ចម្លងមេរៀនអញ្ចឹងទៅកត់មេរៀនហ្នឹងទៅណាអូខេតបន្តទៀតអូខេត the last one បាទនេះគឺជាពេចចុងក្រោយបាទទំព័រចុងក្រោយអ្នកនរនេះបាទអញ្ចឹង B ឲ្យយើង circle the correct word បាទអញ្ចឹង circle the correct word យើងមើលដល់ number 1 បាទរហូតដល់ number 5ណាបាទ circle the correct word ហ្នឹងគឺគេឲ្យយើងបំពេញពាក្យដែលត្រឹមត្រូវអញ្ចឹងយើងមើលរបស់យើងមានពាក្យ a ពាក្យ do បាទដើម្បីយើងបំពេញពាក្យ a ពាក្យ do បានយើងមើលកន្លែងនេះកន្លែង tickets ហើយនឹងពាក្យ expensive ណាឬក៏យើងមើលកន្លែងពាក្យ expensive តើពាក្យ expensive គឺជាពាក្យថ្នាក់អីណាថ្នាក់ពាក្យវាជាអីជាកិច្ចសព្ទឬគឺជាពាក្យគុណនាមអូខេតោះឥឡូវយើងមើល chat answer មក number 1អូខេអញ្ចឹង number 1គឺយើងយកពាក្យ a ដែលត្រឹមត្រូវណាបាទហេតុអីពេលយើងយកពាក្យ a ទី1គឺ ticket ច្រើនបាទបើសិនជា ticket កន្លែងតែមួយក៏ដាក់កន្លែងនេះក៏ដាក់ x ណាបាទតែនោះ ticket ច្រើនសម្បត្តិច្រើនយើងដាក់ពាក្យ a ហើយយើងមិនយកពាក្យ do ដោយសារអីដោយសារពាក្យ expensive នេះគឺជាពាក្យគុណនាមអញ្ចឹងកាលណាកន្លែងហ្នឹងពាក្យគុណនាមគឺយើងប្រើជាមួយនឹង to be ណា to be is am are តែក្នុងហ្នឹងយើងប្រើពាក្យ are ណាអូខេអញ្ចឹង are ហ្នឹងគឺយើងប្រើជាមួយនឹងពាក្យគុណនាមនេះនៅបន្ទាប់ជាពាក្យគុណនាមគឺយើងប្រើពាក្យ are ណាប្រើពាក្យ do ទេអូខេ number 2 my friend isn't ឬ doesn't like this song ឥឡូវនេះមើលដូចគ្នាដែរ my friend ម្នាក់ឯងហើយយើងយកពាក្យ isn't ឬក៏ពាក្យ doesn't like បាទយើងមើលពាក្យ license តើថ្នាក់ពាក្យវាជាអីណាអូខេតែចម្លើយគឺ doesn't ហើយគឺជាពាក្យកិច្ចសព្ទបើអញ្ចឹងយើងអត់យកពាក្យ isn't នេះទេយើងពាក្យ doesn't ណាដោយសារនេះគឺជាកិច្ចសព្ទនេះហើយអានេះយើងអត់យកពាក្យអត់យកពាក្យ do នេះទេដោយសារនេះគឺជាគុណនាមកាលណាexpected គុណនាមយើងយកពាក្យ a អញ្ចឹងកាលណានេះយើងពាក្យកិច្ចសព្ទយើងយកពាក្យ doesn't ឬក៏ does ណាតែ
តែក្នុងនេះយកបរិស័ទយកពាក្យ doesn't ភាសានេះគេថាអូខេបើចឹងងាយយល់ណាបងប្អូនមេរៀននេះគឺកន្លែងនេះសិតតែមេរៀនដែលបងប្អូនដែលជួបប្រទះនៅក្នុងការប្រឡងដែលថាគ្រូដកស្រង់មកនេះពេលដល់បងប្អូនប្រឡងកម្រិតអ្នកក្រោយវាច្រើនតែជួបទម្រង់បែបហ្នឹងណាគេណាមកស្រីបាទយើង A ឬក៏ dance the music very loud ចឹងយើងមើលពាក្យកន្លែងនេះ music គឺយើងមានតែមួយបាទហើយ loud គឺជាកិច្ចសព្ទគឺជាគុណនាមណា loud គឺជាពាក្យគុណនាមឬខ្លាំងបាទអញ្ចឹងយើងយកពាក្យណាកន្លែងហ្នឹង A ឬក៏ dance អូខេចម្លើយគឺ is the music very loud បាទដោយសារពាក្យ loud នេះគុណនាមយើងយកពាក្យ is ណាយកពាក្យ dance ទេពាក្យ ពាក្យទៀតអូខេនេះអូខេអញ្ចឹងសួរថាតើតន្ត្រីឬខ្លាំងទេបាទ Number 4 we are ឬក៏ we don't walking we are on the bus បាទអញ្ចឹងកន្លែងនេះយើងមើលទៅកន្លែងនេះបានខាងចុងយើងមិនមើលទេយើងមើលកន្លែងនេះwe are ឬក៏ we don't យើងមើលពាក្យ verb នេះមួយទៀត verb ing បាទអញ្ចឹងណាកន្លែងនេះ verb ing យើងយកពាក្យ don't ឬក៏យើងយកពាក្យ are ណាបាទអញ្ចឹងចម្លើយគឺគេ are គឺប្រើជាមួយនឹង verb ing អូខេនេះ verb ing អានេះគឺជា verb ing អូខេអញ្ចឹង verb ing អូខេអញ្ចឹងយើងមើលwe are walking we are on the bus ពួកយើងមិនដើរទេពួកយើងគឺទៅតាមឡានក្រុងអញ្ចឹង walk នេះ walking នេះគឺជា verb ing យើងប្រើជាមួយនឹងពាក្យ are ណាអានេះគឺជាទម្រង់ present continuous បាទជិះមើល number 5 are ឬក៏ do you play បាទ are you play an instrument ឬក៏ do you play an instrument បាទ check answer all together អូខេអញ្ចឹងកន្លែងនេះយើងយកពាក្យ do ដោយសារអីតាកន្លែង play នេះគឺជា verb បាទអញ្ចឹងណាកន្លែងនេះគឺជា verb កន្លែងនេះយកពាក្យ are ទេយកពាក្យ do ចាំណាបងប្អូនបើសិនជាកន្លែងនឹងបងប្អូនជា verb កន្លែងនេះយើងយកពាក្យ do ឬក៏ពាក្យ da បើកន្លែងនេះគឺជានេះគុណនាមគឺកន្លែងនេះយើងយកពាក្យ is ឬក៏ are យ៉ាងទៅតាមពាក្យកន្លែងនេះណាអូខេតោះអញ្ចឹងយើងមើលចម្លើយគឺបាទតើអ្នកលេងតន្ត្រីទេណា Do you play an instrument តើអ្នកលេងតន្ត្រីទេបាទអញ្ចឹងបងប្អូនទាំងគ្នាមេរៀនរបស់លោកគ្រូនៅពេលនេះជាដល់ទីបញ្ចប់ហើយសូមអរគុណបងប្អូនដែលតាមដានមេរៀនរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់សូមជូនពរឲ្យបងប្អូនរៀនកាន់តែពូកែទៅណាមកណាដោយសុវត្ថិភាពបាយបាយ